ba sôn nhu vệ xua phục mai bóng ôn tại ọc đại chìa nhạc tam tan rồi video lại đọc bỏ hàng đồ lan vai mở hồng bày khá shop tại ọc nha ba chứ sẽ đây phục mai bóng ôn ba sắp sắp bài tế ba hàng đi hàng đồ lan vai mở hồng bày dân thức ca đi lan hồng sọc hấy ba nơi sau là buôn thương thế bóng ôn bà ngày nay sai là buồn riêng đây bà đang mong ơn chú xe đi khóm bà là bây giờ bên mang tiền to to khné bà dưới miền này đi dưới miền nông stock nơi sau là buồn riêng miền pro zone đồng bay miền bay ở sam bay ở ha bà bà này cứ miền pro zone đồng bay mong ơn bà pro zone đồng bay chỗ này đã lan cho bao mấy thằng con rồi sửa bằng lại bà bong bong tỏ cái chui xe phong bà chui xe nhầm tịch phong mà làm bài friend man kinh to to kia rồi có mặt phe ban đăng nội rốt yun mình còn kiếm lót làm lại xong rôm bà dừng đặt cho mà khăn ông tích làm bài sửa bằng hai ngày bong bong nữa bà ok บ่านี่คือโปรโซน8บ่าวๆ full option พอซอក្នុងเรื่องบ่าเล่นกุจประเภท OD ประเภท OD port ហើយស្រាប់เนี่ยมี LED 4គ្រាប់នេះភ្លឺស្អាតដូច port អញ្ចឹងពេលបើកមកគឺនិយាយភាសាប្រហែលថាគឺ M ហ្មងបាទលោកអស់លេងបងអរគុណបងអរគុណសល់4គ្រឿងហ្នឹងបងអូនជួយ share តិចផងបាទសល់4គ្រឿងហ្នឹងទេបងប្អូនថ្ងៃនេះបាទជួយ share ឲ្យតិចផងបងប្អូនយើងមានតម្លៃពិសេសពិសេសជូនបងប្អូនទាំងអស់គ្នាបាទនេះថ្ងៃនេះនៅសល់ Pro Zone 8 Full Option ពណ៌សក្នុងលឿងបាទ3305ពាក់កណ្ដាល Full បាទសួស្ដីបងគឹមសាយបាទសុខសប្បាយខាងនោះលក់លក់ដល់ហើយបាទខ្ជូតខ្ជូតសែងខ្ជូបងបាទកេងបោះហូបមកមួយសម្ដេចទៀតហ៎យើខ្លាំងហ្មងបងសួស្ដីបងសុខសប្បាយណាបងមកជួបបងហេងហេងលោកដាច់ទាំងអស់គ្នាបាទសើគ្នាយើងហើយបាទអ្នកលោកឡានសើគ្នាយើងបងប្អូនយើងទាំងអស់គ្នាបាទអូខេនេះគឺ Pro Zone 8 Full Option ណាតម្លៃវា17,500 បងប្អូនបាទនៅចរចាពិសេសជូនទៀតហើយនេះគឺ350.07បាទ07 full option ប៉ង1ណា350.07ម៉ាស៊ីន 3.5 ស្មើ350.10កម្លាំងខ្លាំងប្រព័ន្ធភ្លើងថ្មីស៊ីសាំងតិចជាងបាទ Ford F150 លក់នៅនៅបងរ៉ាឌីហេងអាចនៅកន្លែងពងរៀបចំលាងទឹកលាងអីសម្អាតបាទចាប់អារម្មណ៍អាចមើលបានណាបាទហេងហេងបងហេងដូចគ្នាបងចុំលឿនមែនខ្ញុំសង្ស័យអូសង្ស័យ 38,500 ដាក់តម្លៃខុសទៀតហើយមើលទៅ 4X អា 35 នេះតម្លៃ 48,000 មិនមែន 38,500 ហើយខ្ញុំដាក់ caption ខុសបាទបងវិជ្ជាបណ្ឌិតហុងសុភាក្រែងបងឯងទិញលក់ទិញហើយទេបងអីបាទឃើញបងឯងទិញហើយទេទិញកន្លែងមិត្តភក្តិខ្ញុំដែរcheck មើលសិនតើខ្ញុំដាក់តម្លៃខុសទៀតមែនសង្ស័យទៀតហើយអឺមែនហ្នឹងអញ្ចឹងມັນគាត់និយាយថាខ្ញុំដាក់38ដុល្លារ copy មកខុសបងសុំអធិស្ឋាន48,000ដដែលបង48,000ទេបាទកែតិចសិនបាទអរគុណសម្រាប់បងប្រាប់ខ្ញុំតម្លៃអត់អាចចុះដល់38,500ទេបងតម្លៃយើងខ្ញុំ copy ពីអសចាស់មកបាទអូខេខ្ញុំកែវិញហើយបាទអរគុណបងណាដែលបានកែបាទអរគុណតម្លៃ48,000បងប្អូនបាទនេះគឺ3507 full option ប៉ង1ណាបាទ3507ប៉ង1 full screen ណាបាទមិនមែន full ឡើងទេបាទ DVD 2គ្រាប់ DVD ដបមួយ DVD មញ៉េមួយបាទfull ពេញតែម្ដងបាទឡានមូលអត់បុកទលាជូន 100% បាទ3305ពាក់កណ្ដាលណានេះ3305ពាក់កណ្ដាលមានថែម DVD ដូច full អញ្ចឹងបាទ
តម្លៃ 35,500 បងបាទអាចមកមើលបានណាគឺឡានស្អាតធានាជូនបាទមានថែម DVD ជូនដូច full អញ្ចឹងបាទនេះមាន DVD អេក្រង់ធំទៀតហើយ DVD ហ្នឹងបាទធំជាងស៊ីនទៀតបាទហើយស្អាតដាក់មកឃើញស្អាតមែនតើនេះគឺប្រម៉ូសិនពិសេសសម្រាប់បងប្អូនយើងបាទគឺពាក់កណ្ដាលយើងថែម DVD ទាំងអស់បាទ330កន្លែងខ្ញុំចាំមើលខ្ញុំថែម DVD ឲ្យទាំងអស់ឲ្យដូច full DVD អញ្ចឹងបាទមាន DVD ហើយមានអេក្រង់ដូច full screen អញ្ចឹងបាទតែខ្ញុំបញ្ជាក់ប្រាប់ថានេះគឺ DVD ឡើងយើងបន្ថែមជូនឲ្យបងប្អូនទេបាទកុំឲ្យថាទិញពាក់កណ្ដាល full អត់មាន DVD អញ្ចឹងថែម DVD ឲ្យហើយបាទអូខេបាទជួយសៀផងបងប្អូននេះគឺក្នុងពណ៌លឿង3305ណាពណ៌សកម៉ៃក្នុងលឿងត្រូវសនំដែរបាទសពខ្មែរយើងចូលចិត្តសក្នុងលឿងណាបាទសៃសក្នុងលឿងហ្នឹងគឺត្រូវប៉ាន់មែនតើបាទអូខេបងប្អូនបាទជួយសៀផងណាបាទជួយសៀផងបងលេខស៊ីអេIS 250GS 3206មានស៊ីសាំងជាងបង IS ម៉ាស៊ីន 2.5 ណា GS ម៉ាស៊ីន 3. អញ្ចឹងបើសួរថាមួយណាស៊ីសាំងតិចជាងវាប្រកាសជាម៉ាស៊ីនធំស៊ីសាំងអត់ម៉ាស៊ីនទូស៊ីសាំងតិចជាងហើយបាទតែបើសួរថាស្រួល G អត់ខ្ញុំគាត់ថា GS ស្រួល G ជាងបាទ IS មួយ GS ខ្ញុំគាត់ថា GS ស្រួល G ជាងស្អាតជាងតលាយជាងតិចបាទ IS ទូចសម្រាប់តែជីគ្នា4នាក់ល្មមបើឡើង5នាក់យើងជាទៀតហើយបាទតែគាត់ថាវារចនារូបរាងខាងក្រៅគឺខុសគ្នានេះគឺ AH 300បងប្អូនបាទ AH 302 01ណា01តម្លៃ 22,000 ចរចាបានណាបាទតម្លៃចរចាបាន 22,000 ជួយ share ផងបងប្អូនទាំងអស់គ្នាបាទអ្នកដែលមើលការ review line ក្នុង stock របស់ខ្ញុំនេះបាទសល់តែ4គ្រឿងទេបងប្អូនជួយ share តិចផងបាទទស្សរីបងបើចង់ដាក់ DVD សម្រាប់ B3 ដូចឡានបងអស់ប្រមាណ100ជាងបង100ជាងសុំមើល GS 300សុំមើលអីបងលក់អស់បាត់ហើយបាទ GS 300 100គីឡូប្រមាណលីត្របងក្នុងក្រុងប្រហែលជា3 10លីត្រជាងក្រៅក្រុងប្រហែលជា9លីត្របាទជួយសៀវផងទាំងអស់គ្នាបងប្អូនបាទថ្ងៃនេះនៅក្នុង stock សល់4គ្រឿងបាទចង់ជួយសៀវតិចផងបងប្អូនទាំងអស់គ្នាបាទដើម្បីឲ្យបានលក់ដាច់អង្គឯងឯងបាទអូខេស្ងាត់ណាស់មែនតើស្ងាត់មែនតើមករយៈនេះបាទអញ្ចឹងបងប្អូនសង្ឃឹមថាជួយសារខ្ញុំណាបាទដើម្បីឲ្យ friend ងឃើញតគ្នាហើយបើមានចម្ងល់មានអីបញ្ហាតម្លៃទឹកយន្តខូចអីខូចអីអាច comment នៅទីនេះបានខ្ញុំនឹងឆ្លើយតបឲ្យបងប្អូនបាទនៅអ្វីដែលខ្ញុំដឹងអ្វីដែលខ្ញុំចេះបាទអញ្ចឹងបងប្អូនជួយ share ផងបាទឡានបងល្អល្អណាស់អរគុណបងអរគុណតែឡាន Best Option អាចដាក់ DVD បានទេដាក់បានបងដាក់បាន3300គីឡូប្រហែលលីត្រក្នុងក្រុងវាល្បាក់3 10លីត្រជាង4 10លីត្រណាក្រៅក្រុង9លីត្រដែរបង9លីត្រជាង10លីត្រប៉ុណ្ណឹងឯងបាទអូខេបងប្អូនមានចំណារោមអាប្រុស08នេះបាទអ្នកត្រូវការប្រុស08មកមើលបានណាប្រុស08នេះគឺ Full Option ពណ៌សក្នុងលឿងបាទអញ្ចឹងសូមមេត្តាជួយសៀខ្ញុំផងបងប្អូនយើងទាំងអស់គ្នាសៀចូលគ្រប់តិចមកឬក៏សៀក្នុងនេះបងទៅបាទអូខេជួយសៀម្នាក់មួយម្នាក់ពីរផងបងប្អូនដើម្បីឲ្យ friend មកគ្នាតគ្នាបាទហើយមានចំណល់អីអាចជួយខ្ញុំបានណាបងប្អូនបាទតាក់ទងមួយឡានអស់ប្រភេទទូទៅអ្វីដែលខ្ញុំដឹងខ្ញុំនឹងប្រាប់បទពិសោធន៍ខ្ញុំនឹងជាបងប្អូនឲ្យបាទ303យើងមាន best option មួយទៀតបាទ404ពងនៅឡៃជាងឆ្នាំគេទៀតពងនិយាយទៅឡានយើងនៅកន្លែងជាងទៀតណាបាទពងរៀបចំមកឲ្យកម្រាលជើង2ជាន់ខាងគាត់ល្អណាស់ហើយតម្លៃក៏ធូរជាងគេដែរបាទអរគុណបងប៉ុនរតបាទអរគុណធំធំបងបាទគាត់បានដាក់ឲ្យចឹងគាត់ដឹងពីគុណភាពហើយនិងតម្លៃហើយបាទគឺធូរតម្លៃជាងគេមែនបាទនិយាយទៅលក់ចេញរងហើយបងបាទជួយសៀវផងបងបងបាទអ្នកលក់មួយនេះគឺអត់ចេះយកលុយច្រើនទេបាទចំណេញតិចតួចលក់ឲ្យបាទចាយមូលហេតុឲ្យទៅបានលក់ក្រុមគេឲ្យបងបានបាទ
mình lâu bị kê tê nè cho nên tích tụi gió ấy bà lan cả đôi khi nha bà bọn to thay tới to thay thở nhưng lúc ấy ọt cho nên chờ nế bà đủ xôn bấy nâng thay mà bà mơn bà bọn pram bọn đăng ca mình lôi tính tê bọn bà ấy màu mà bọn mà lúa có bán đấy bà bọn mà lúa thiết lịch đẹp tới lấy sót có bán bọn mà lúa có bán bà chẳng bọn tôi ở khi nha chùi xe nhưng phong bà đâm bây friend mang khinh to บ้องตระกากระมนเคลียร์ได้บ้องกระมนเคลียร์มีในอ้นบ้าง กระมนเคลียร์ยังมีในอ้นบ้าง คนจราบ้าง สุดสุดได้บ้องการบริสันต์ปลาลิมหรือโรซี่ซาวประมาณลิตรไปอยู่ปีนดอกลิตรจิ้งบ้าปีนดอกเลยนะตอนนั้นพระชนผมมวยของห้ามาสินเจริญสิเลงคลังตาเธอมาเอาเชียงมาสินเจริญน้องกอดเมื่อสั่นจุกแก่ไปไอ้ไหนน้องชนบ่าดอกอันเชียงสินเจริญเมื่อนะบางจุกแก่ต่างหาวิ่งงอบđông đằng hai phía có bị loan đấy và chúng cá chương mà xin chị ạ bong bay à chương không tất chương đằng hai lắm bay có bị ai hơi loan đấy và tầm khán với chương mơ dân nó bỏ ở chương kêu chạy mơ dân là được khỏi ai bộ vì mình chân là chờn và dân thử chạy phía hai ai dân bị loan ra GS bay hỏi vị trang kê chi bong của màn bong đôi mình nữ bà này khác có trong màn bong pi này khác có trong màn bong mùi bởi tí xa bong mũi thay chiếc bong bì tay bởi xuống chiếc bong bì xuống chiếc bong mũi nhé bà để tới nhóm dây smart trống ọt dây tháng khuôn ai nghĩa nà lực ở nâng ọt bà côn sầm bạc yên khuôn bong mũi của miên bong bì của miên hay côn sầm bạc với bong bì viên nâng chiếc bà hay chọp phong lan tiếp bởi dương dây xuống sẽ đạt mong lan tiếp để chọp phong cứ sở rồi bởi xanh dưới miên bong bì bà viên gọi là o đài bia ọt khai dùng chọp phong bà ai bảo bong mui chỉ lan tu tơi lan ở rộp lan ấy tuyệt chẳng cái phở bong pi bà chị xe phong bong bong tặng ngọc kia bà pru ni mà mơn phở bong pram bong xôn bẩm bấy full option phở so khăn ông lường nè bong bà รูปนี้คือโซนผมใบบองโซนผมใบปอซอขนมเลื่องฟูลอปชันบ่าเลงขึงขนมทำไมเหม็นเต้นขนมปอเลื่องเตี้ยบ่า GS ใบอ้อยจะเทเปบัดดาวออโต้หัดบองออเต้บ่านังดอยกิเซ็ตนะก่อนในเมียนฟังชันกระดาวออโต้ให้เสียไปแต่บองถือไอเกย์กายเพลิงติดดำใบไอออโต้ล็อกออโต้บัดบักตามล็อกยืนบ่านี่ขึงขนมคือทำไมเหม็นเต้นบองบ่าขึงขนองบ่รูโซนใบฟูลบ่าเมนเลงฟอร์มิกาประเภทจีกระบาลไฮสระปองปอนบ่านี่กระบาลทำไมยังเห็นใหญ่นะทำไมปองปอนนายมาเมื่อบ้านนะบ่าเนี่ยจะนับรอมรูโซนใบขึงขนองปอนเรื่องเธอสนมสอบขมายมองบ่าซีสังเต็กบ่าไอเมนต์เนียกุยมาซินบ่อเล่บ่อปอนเพลิงแอบแอบเอาจีนุนมาคายเด็ดจังปองปอนเนี่ยได้เมนปัญหาโยตะเผอแผลขนมหลงไปเมียนเถียนนี่คือฟรีต่างอ้อบ้าคือเถียนเนี่ยจูนจะบ้าล้อแต่มาดองมันแบบบอมเต้เขาไอ้ทเวนังบ้านทเวทเวบ้านโดทำไมจูนเพลียมสีนอริจินอลบ้าปองปีซีสังเชียงเหม็นบองปองปีซีสังเชียงขนมกล้องมร้อยกะโลมลิตกะลาทปีลิตแขวกล้องซีสมาร์คเนียใต้ปองปีมร้อยกะโลขนมแขวกล้องวิ่งคือเบี้ยหลุมดังเบี้ยล้อเชียงบ้าให้ซีสังสมาร์ปองมวยบ้าจังบองโอนโยตาเผอแผลเรื่องเคลื่อนง่ายจีเอ๋บองปีวิลล์ยังปองมวยเป็นนังเจียงบ่าอัดโคลงเทประเภทผู้ปองปีเอไอไปเอ๋ซาไม่นั่งกอดโดยคืนนี้ได้บ่าขนมกรองวิซีสังเลปองมวยมาลิตรกะละทั้งปีลิตรบ่าให้บ่แขวกรองคือวิซีสมาร์คนี่บ่าแต่ลมหนังปองปีคือนังเจียงดักบ่าจีสัวเจียงอันนี้เอาไว้ได้จีกาปัดยังใหญ่มันเลิกดักปองมวยปองปีแต่ละไอ้เทบ่านี่คือโปรโซนผมใบฟูลออปชันบองโอนไอ้มาเมื่อบ้านนะจริงๆคุยเอลีดีบาประเภทพอชบุญขวบเอลีดีนี่คือมือมาโดยพอชจังบาสะอาดเหม็นเต้นโอเคบองโอนเนี่ยมีจะนำร้อมไอ้มาเมื่อบ้านนะในสะอาดเหม็นเต้นขึงขนม
ไอ้305นี่นี่3507 3507นี่ดำไหล48,000บ่า48,000ฟูลออปชั่นปอง1นะบ่าปอง2ថ្លៃជាងម៉ែปอง1ថ្លៃជាងណាទីសាស្រុកខ្មែរជីปอง2ល្អជាងសวัสดิภาพบาทโอเคអ្នកដែលប្រើឡានច្រើនគាត់ដឹងបាទប៉ង2បើនិយាយស្រួលស្ដាប់ហ្មងគឺល្អប្រើជាងប៉ង1គាត់ថាថាដូចខ្ញុំប្រាប់អញ្ចឹងវាក្នុងក្រុងវាស៊ីលើសបន្តិចតួចបាទ100គីឡូស៊ីលើស1លីត្រជាងបាទ2លីត្រតែផ្លូវឆ្ងាយស៊ីស្មើគ្នាហើយលំនឹងវាល្អជាងបាទហើយបើសិនជាបងប្អូនអ្នកដែលធ្លាប់ប្រើឡានប៉ង2ហើយប្រើប៉ង1អត់ត្រូវដៃទេបាទខ្ញុំហ៊ាននិយាយភាសាហ្នឹងដោយសារខ្ញុំចូលចិត្តប្រើប៉ង2ជាងដែរបាទខុសគ្នា100គីឡូខោគ្នា100គីឡូបាទ100គីឡូហើយយក1លីត្រកន្លះទៅ2លីត្រហើយតម្លៃវិញប៉ង2បងទិញធូរជាងប៉ង1ណាសម្រាប់330សម្រាប់ GS បាទប៉ង2ធូរតម្លៃជាងប៉ង1ប្រហែលជា1000ជាងដុល្លារអញ្ចឹង1000ជាងបងប្អូនយកទៅទិញសាំងវិញបាន1000លីត្រជាងហើយជីសលើស100គីឡូចាក់អស់តែ2លីត្រចុះបាទអញ្ចឹងបងប្អូនប្រហែលជាត្រូវជីស100,000ជាងគីឡូទៅព្រោះថ្លៃអាសាំងហ្នឹងណាបាទយ៉ាងមូលហើយនេះដែលខ្ញុំរេកមែនឲ្យភ្ញៀវភាគច្រើនគាត់ប្រើប៉ង2ទៅបាទសាំងប៉ង1ក៏វាស៊ីដូចគ្នាដែរណាបងប្អូនស៊ីសងលើជើងយើងអ្នកជន់ទៀតបាទបើមានរេង06អត់អត់មានទេបងបាទអត់មានទេនេះគឺ305ណា07ខ្ញុំប្រាប់បច្ចៈបងប្អូនមើលបន្តិចគ្រឿងក្នុងវាជាមួយនឹងតួខាងក្រៅបាទមើលទៅដូច305សុទ្ធតែម្ដងបាទក៏ប៉ុន្តែវាដូរប្រព័ន្ធភ្លើងដូរម៉ាស៊ីនបាទកម្លាំងខ្លាំងស៊ីសាំងតិចជាងមុនបាទនេះគឺលេខ VH305 បងប្អូនណាមិនមែន330ទេឆ្នាំ07ឡើងគឺមាន07ឡើងហ្នឹងគឺ305ហើយមាន330ហើយបើបងប្អូនណាដែលគាត់ថាអាហ្នឹង330ទេអញ្ចឹងបងប្អូនចូលទៅ YouTube ហើយបងប្អូនវាយថា305 2007ថាតើមានអត់បាទបើសិនជាគេដាក់2007នៅ330ទៀតខ្ញុំឈប់លក់ឡានហើយបាទខ្ញុំនិយាយបញ្ជាក់អញ្ចឹងហ្មងបាទគឺ3307អត់មានទេមានតែ3507ណាបាទខ្ញុំសូមបញ្ជាក់ដល់បងប្អូនបន្តិចព្រោះមានអ្នកខ្លះគាត់ចេញមកចរិតដូចខ្ញុំអត់យល់ដែរគាត់ដាក់មកភ្លាវភ្លាវដែរពេលខ្លះគាត់អត់ដឹងហើយគាត់មកដាក់យកហ្នឹងថាយើងបោកប្រឆោតស្អីណាកុហកអត់ដែរមាន3507ទេអញ្ចឹងខ្ញុំចង់បញ្ជាក់បន្តិចថាបងប្អូនអ្នកខ្លះគាត់អត់ទាន់ដឹងអញ្ចឹងបងប្អូនត្រូវស្ដាប់គេសិនបាទអ្នកខ្លះឆាតមកខមមិនមកឲ្យស្ដាប់នៅដូចភាសាបបាក់ទទួលយកអ្នកខ្លះបាទមិនមែនទាំងអស់ហើយអ្នកខ្លះគាត់យល់បាទបងប្អូនអត់ជឿបងប្អូនអាចចូលទៅ YouTube បងវាយទៅ305ឆ្នាំ07មានអត់ណាបាទហើយអញ្ចឹងខ្ញុំសូមបញ្ជាក់តិច303វាមានឆ្នាំពី04 05 06អស់ត្រឹម06ហើយបាទចូល07ឡើងគឺ305ដល់09បាទ305មួយសុទ្ធក៏មានដែរ335មួយសុទ្ធក៏មានដែរ303ប្រភេទអីបងប្រើមួយសុទ្ធខ្ញុំអត់ជួយប្រាប់ទីបងបងបាទជួនកាលខ្ញុំមិនដឹងអត់អស់បាទ303មានប្រើមួយសុទ្ធទៀតឡាននេះគេបងឡានអាមេរិកឬក៏ឡានអារ៉ាប់ឬក៏ឡានអីដែរអឺរ៉ុបបងជួយប្រាប់ផងណាបងបើសិនជាច្បាស់ព័ត៌មានច្បាស់អីជួយប្រាប់ផងព្រោះខ្ញុំអត់សូវដឹងណាតើតើមួយ303ប្រើមួយសុទ្ធវាអត់ដែរឮបាទតែពីសហគមន៍អឺរ៉ុបបាទហ្នឹងហើយបើឡានអឺរ៉ុបខ្ញុំអត់ដឹងតែបើឡានអាមេរិកអត់មានទេបង303មិនដែលមានមួយសុទ្ធទេ305 07 UK Smart អត់ទេបងអត់ទេអត់ UK Smart ទេបាទបាទអញ្ចឹងខ្ញុំសូមបញ្ជាក់តិចណាប្រាប់បងប្អូនទាំងអស់គ្នាអ្នកដែលអ្នកខ្លះក៏អត់សូវយល់អត់ដឹងថា303ហ្នឹងមានស្អីខ្លះអញ្ចឹង303ហ្នឹងវាមានចាប់ពីឆ្នាំ04ឡើងបាទឆ្នាំ04 05 06អស់ធំត្រឹម06303ម៉ាស៊ីន 3.3 ណាបងដល់ពេលវាឡើងដល់07គឺវាចេញ305ម៉ាស៊ីន 3.5 07 08តែមពណ៌ស្វាយជាគៀងពណ៌ស្វាយទៀតបាទដល់09គឺវានៅរៀង303តដែរតែបើ08 09ហ្នឹងវាខុសជាគៀងវាឲ្យ stop វាពណ៌ស្វាយបាទហើយបណ្ណាក្បាលកោវាខាងក្រោយហ្នឹងពណ៌ខៀវបាទកតុយត្រៃវាលើនេះអាកតុយត្រៃលើនេះអានេះពណ៌សបាទអាហ្នឹង08ឡើងបាទហើយដល់ពេល09ក៏ដូចគ្នាដែរដល់ពេល010គឺវាដូររៀង305010តែម្ដងបាទអញ្ចឹងបងប្អូនអ្នកខ្លះក៏អត់ទាន់ដឹងយើងបញ្យល់ប្រាប់គាត់ឲ្យអស់បាទព្រោះអ្នកខ្លះក៏អត់ដឹងយើងប្រាប់ទៅគាត់យល់បើអ្នកខ្លះវិញក៏អត់ដឹងហើយគាត់ព្រឹងធ្វើចេះបាទ
ខ្ញុំគេចេះដាក់សតស្អីណាគេកុហកគេអីណាថាអាហ្នឹង330បាទអូខេអញ្ចឹងបងប្អូនជួយ share ខ្ញុំតិចផងបាទនេះ3507ណាបងប្អូន07រៀងដូចទៅ330ដដែលទេគាត់វាដូរម៉ាស៊ីនដូរប្រព័ន្ធភ្លើងកម្លាំងខ្លាំងវាកម្លាំងវាម៉ាស៊ីននេះធំជាងមុនណាបាទហើយស៊ីសាំងតិចស្មើ350010អញ្ចឹងព្រោះម៉ាស៊ីន350010ដូចគ្នាតែម្ដងបាទប្រព័ន្ធភ្លើងគ្រឿងក្រោយដូរទាំងអស់បាទខ្ញុំធ្លាប់ប្រើ330របស់ម្លេះជួយហើយឥឡូវខ្ញុំប្រើ330របស់បារាំងបាទអូខេបងជាតិនេះមិនយកសមមើល300បាទ350គ្រឿងក្នុងបាទខ្ញុំនេះ350គ្រឿងក្នុងគ្រឿងក្នុងវាក៏ដូច330ផងដែរបងប្អូនមកគ្រាន់វាខុសប្រព័ន្ធភ្លើងខាងក្នុងវាបាទអេក្រង់វាច្បាស់ជាងកាមេរ៉ាវាច្បាស់ជាងបាទហើយនឹងទៀតសោតអា full option នេះផងដែរគឺ full ពេញវាគឺមាន DVD 2គ្រាប់ណាបាទវាមិនអាចហៅ2គ្រាប់មិនដែរមាន LX ប្រាំអសុទ្ធទេមានតែសេរី LX 4.5បាទនេះគឺ DVD របស់ Sin 3507បាទនេះគឺ DVD មកគ្រាប់នៅលើហ្នឹងយើងចាក់ DVD នៅលើហ្នឹងបានណាបងប្អូនបាទអូខេអាហ្នឹង DVD មកគ្រាប់ហើយហើយមកគ្រាប់ទៀតគឺនៅមួយញ៉េតែម្ដងបាទជាទូទៅ330506អីមួយញ៉េមួយញ៉េវាគឺអត់មានចាក់ DVD បានទេនេះមួយញ៉េឡៃនេះដែលខ្ញុំនិយាយហ្នឹងបាទតែមួយញ៉េ07 full នេះគឺមាននេះសញ្ញាវាគឺដាក់ DVD តែម្ដងបាទនេះគឺសញ្ញា DVD របស់វាអញ្ចឹងបងប្អូនអ្នកទិញ350ខ្លះគាត់អត់ដឹងទេបាទមួយ full ពេញអាខ្លះ full អត់ពេញបាទនេះអានេះ full ពេញរបស់វាហើយហើយបានប៉ុងមួយទៀតបាទសម្រាប់បងប្អូនអ្នកឆ្លាញ់ប៉ុងមួយបាទនេះគឺ3507 full option ប៉ុងមួយសក្នុងលឿងត្រូវសនំស្រុកខ្មែរតែម្ដងបើនិយាយថាត្រូវសនំគឺសនំតែម្ដងមិនខុសទេបាទហើយឡានមូលធានាជូន 100% អត់បុកអត់ក្លាប់កាត់តដោបអីទេធានាជូនពុនគ្រប់ទៀតណានិយាយពាក់ព័ន្ធនឹងពុនមួយរយៈនេះគឺប្រអល់មែនតើនឹងពុនហ្នឹងបាទពុនខ្លះពុនពាក់កដាលបាទកន្លែងខ្ញុំគឺអត់មានទេគឺពុនស្រប់ស្រាប់ពេញពេញបងជូនរត់ពេញច្រកបាទកាត់ឈ្មោះកាត់អីមកកំ ple បានទាំងអស់បាទអញ្ចឹងសូមបញ្ជាក់តម្លៃវាមានខុសគ្នាណាមានកន្លែងខ្លះគាត់លក់តម្លៃអាពុនពាក់កដាលអាពុនអីអាហ្នឹងខ្ញុំអត់ដឹងទេបាទតែតម្លៃកន្លែងខ្ញុំគឺពុនស្រប់ស្រាប់ពេញបន្ទុកបាទគឺអត់មានអីណាបារម្ភខ្លាចយកទៅថ្ងៃក្រោយប្រើទៅកាត់ឈ្មោះម្បានអីអត់ទេបាទជួយជួយ CIS ដល់មកសុទ្ធដែរបាទបងនិយាយទៅអឺរ៉ុបគេមានមកសុទ្ធប្រើសាំងតែបើអាមេរិកដោយឡានបងឡានខ្លះមានមកសុទ្ធឡានខ្លះអត់មានទេបាទដូច330នេះណាអាមេរិកបើថាឲ្យរស់មកសុទ្ធគឺហ៊ាននិយាយ 100% ដល់អត់មានហ្មងខ្ញុំមិនដែរជួបទេបងបាទអត់ដែរជួបទេអូខេនេះគឺយើងនិយាយដល់330.05វិញម្ដងបងបាទ0530ណាពណ៌សកម្មៃពាក់កដាហ្វូលក្នុងលឿងបាទជាប្រភេទដែលសនំដល់ខ្មែរដែរបាទនេះយើងបងប្អូនមើលខាងក្រៅយើងនៅតែស្រស់ស្អាតជានិច្ចបាទនៅតែស្រស់ស្អាតជានិច្ចបងប្អូនដោយសារអី330នេះគឺស្រគ្រប់ស្រតបអណៈគ្រប់វ័យបាទទាំងក្មេងក៏ប្រើបានទាំងចាស់ក៏ប្រើបានបាទត្រូវសនំទាំងអស់ជីមកគឺថ្លៃថ្នូរសមរម្យមែនតែនបាទហើយគុណភាពប្រើបងប្អូនដឹងហើយ330ហ្នឹងគឺអត់ចេះខូចអីទេបាទបាទនេះគឺ330ពាក់កដាហ្វូលណាបងប្អូន05មាន Bluetooth ដៃកោតនិយាយទូរស័ព្ទបានណាបងប្អូនបាទ0405ខុសគ្នាត្រង់ Bluetooth ដៃកោតហ្នឹងហើយអាឡៃណា Bluetooth ដៃកោតបងប្អូននេះ04អត់មានអាហ្នឹងទេណាបងប្អូនបាទអើនិយាយទូរស័ព្ទបានក្នុងឡានហ្នឹង04អត់មានទេ05មិនមានបាទចាប់ពី05ឡើងទើបមាន04អត់មានទេហើយពាក់កដាហ្វូលនេះផងដែរយើងបានបំពាក់ DVD បន្ថែមបាទ DVD បន្ថែមឲ្យស្មើហ្វូលដោយសារអ្នកខ្លះគាត់ថាងទិញពាក់កដាលអត់បាន DVD អញ្ចឹងឥឡូវខាងយើងខ្ញុំគឺថែមប្រម៉ូសិន DVD ដបលឲ្យដូចស៊ីនឲ្យតែម្ដងបាទនេះគឺ DVD បំពាក់បន្ថែមល្អប្រើបាទធន់ហើយអេក្រង់ធំច្បាស់ល្អទៀតបាទធន់ណាស់ម៉ាស៊ីន330ឲ្យតែចេះប្រើត្រឹមត្រូវបាទបងត្រឹមត្រូវហើយអាសាឆែកម៉ាក់គេប្រេងម៉ាស៊ីនដូរប្រេងម៉ាស៊ីនឲ្យត្រូវស្ប៉ិចបាទដែលមានស៊ីនតិចខ្ពស់កុំកេងដាក់ប្រេងឡូបាទអត់ងាយខូចទេម៉ាស៊ីនវាខ្ញុំហ៊ាននិយាយថាអ្នកខ្លះប្រើដល់400,000ម៉ាយអត់ទាន់ខូចផងប្រភេទ330នេះគឺធន់ណាអញ្ចឹងមកខ្ញុំហ៊ាននិយាយថាធានាជូនឲ្យទៀតបើមិនជាខូចខ្ញុំដូរម៉ាស៊ីនក្រវ៉ាត់ចោលដូរថ្មីឲ្យស៊ីនហ្មងបាទមិនងាយជួបខូចតែហ្មងនិយាយទៅមើលពួក330ហ្នឹងធន់ហ្មងទាំងម៉ាស៊ីនទាំងបោបលេខឥឡូវនិយាយស្មោះត្រង់ហ្មង330នេះគឺធន់ជាង300ណា
ទាំងម៉ាស៊ីនទាំងប្រអប់លេខធន់ជាងបាទយកទៅឲ្យបុនសឺហើយទៅយកខ្សែទៅវិញយកឡាយទៅកលាក់ឡាយបុនសឺតោះបាទនិយាយទៅ300បើឲ្យធន់វាធន់ចាញ់330ទេបើ330នេះគឺមិនចេះខូចមកជាពិសេសម៉ាស៊ីនប្រអប់លេខខ្ញុំមិនដាច់ជួបមួយតាំងចេះធ្វើឡានមកអត់ដាច់ខូចសោះបាទឬក៏ខ្ញុំសំណាងល្អក៏ខ្ញុំមិនដឹងតែគាត់ជឿជាក់លើវាថាវាធន់បាទវាធន់មែនតើសម្រាប់330ហើយបើសិនជាខូចក៏យើងអត់ខ្វះគ្រឿងដែរ330គឺសម្បោខ្លាំងមែនតើបាទ330នេះគឺសម្បោហ្មងបងប្អូនអញ្ចឹងទិញគ្រឿងទិញអីក៏អត់ខ្វះដែរបាទគឺបងប្អូនចូលទៅប្រើប្រាស់បាច់ភ័យខ្លាចរឿងអត់មានគ្រឿងបន្លាស់ដូរពេលខូចពេលអីមិនបាច់បារម្ភនឹង330គឺអត់ខ្វះទេគ្រឿងបាទខ្វះតែលុយទិញទេអូខេបងតម្លៃវា35,500ណាបាទតម្លៃពិសេសហើយពីមុន36,500ដោយសារយើងយកចូល330ច្រើនយើងប្រមូលសិនពិសេសជូន$1,000រួចជាស្រេចពីមុនគឺ36កន្លះឥឡូវយើងចុះ$1,000សម្រាប់330មួយនេះគឺសល់តែ35កន្លះទេបងប្អូនមានចំណាប់អារម្មណ៍អាចមកមើលបានណាបាទចោះជូនឲ្យហើយស្រេចហើយ$1,000សម្រាប់អ្នកវិតាមដានមើលវីដេអូមួយនេះបាទអញ្ចឹងគ្រាន់តែមកបរិຫານឲ្យខ្ញុំមើលមកគឺខ្ញុំចោះជូន1000បាទ$1,000រួចជាស្រេចបាទបាទជួយแชร์ផងបងប្អូនទាំងអស់គ្នាណាបងប្អូនជួយแชร์តិចផងកូឡា03មិនមានណាបងកូឡា03មិនមានទេបាទហើយយើងនិយាយដល់300ម្ដងទៀតបាទ300គឺជារថយន្តដែលយ៉ាងណាល្បីនៅស្រុកខ្មែរយូរផងយូរហើយដែរបាទ300នេះជិះបានគ្រប់បណ្ណាដែរបាទគ្រប់ស្ទាត់វ័យហើយគឺមកកំភ្លេចតែ300 330ហ្នឹងដូចគ្នាទាំងក្មេងក៏ជិះបានទាំងចាស់ក៏ជិះបានទាំងប្រុសទាំងស្រីបាទវាអត់ដូច GS វាអត់ដូច IS GS វាច្រើនបងបងនារីឬក៏បងប្អូនស្ទាប់យុវវ័យគាត់ចូលចិត្តជាងបាទ330នេះគឺបានទាំងអស់ទាំងក្មេងទាំងចាស់ទាំងប្រុសទាំងស្រីគឺគេនិយមប្រើបាទ300នេះក៏ដូចគ្នាបាទបើយើងនិយាយត្រឡប់ទៅមើល10ឆ្នាំមុនវិញ AH 300នេះគឺប៊ូមនៅស្រុកខ្មែរតែម្ដងបាទគឺផ្ទុះក៏ក្រោកប្រើឡើងពេញស្រុកបាទមែនទេហើយគុណភាពដូចខ្ញុំប្រាប់បងប្អូនចឹងបើសិនជាយើងចេះថែទាំម៉ាស៊ីនមើលឆែកមើលប្រេងណាឆែកមើលប្រេងដាក់ប្រេងឲ្យត្រូវស្ពេចស៊ីនតិចខ្ពស់បាទជាតិរំអិលខ្លាំងគឺមិនងាយខូចទេបាទយ៉ាងច្រើនខូចដោយស៊ីម៉ាំងខូចអីលោតឆែកដែលយើងចាក់សាំងអត់ត្រូវស្តង់ដាចាក់សាំងតាមក្រាស់ដែលគេលួចលាយប្រេងកាតលាយអីគឺលោតឆែកភ្លាមហើយឆាប់ខូចបិចសាំងទៀតបាទអញ្ចឹងបងប្អូនអ្នកដែលចេះថែឡានគាត់ដឹងរបៀបប្រើពួកហ្នឹងណាបាទអញ្ចឹងH300 នេះផងដែរបើនិយាយទៅខ្ញុំក៏ទទួលស្គាល់ថាកំហូចវាមានមិនមែនថាมันមានទេបាទដោយសារប្រភេទឆ្នាំវាចាស់ដែរបាទឆ្នាំវាត្រឹម02ទេបាទអញ្ចឹង405តម្លៃប្រហែល62 63 64 65បាទតម្លៃវាលបាក់ប៉ុណ្ណឹងតាម option ឡានបង405 010ណាអូខេ H300 នេះផងដែរបើយើងនិយាយទៅបើសិនជាបងប្អូនយកទៅប្រើប្រាស់ចេះថែឯសាម៉ាស៊ីនប្រអប់លេខក៏មិនងាយជួបដែរដូរប្រេងឲ្យទៀងទាត់បាទខ្ញុំគាត់ឃើញឡានខ្លះដល់420,000ម៉ាយ AH 300ហ្នឹង420,000ម៉ាយហើយនៅប្រើបានធម្មតាបាទអញ្ចឹងមូលហេតុដូចខ្ញុំប្រាប់អញ្ចឹងគេចេះថែតម៉ាស៊ីនគេដូរប្រេងម៉ាស៊ីនទៀងទាត់បាទមើលដូរប្រេងប្រអប់លេខប្រេងម៉ាស៊ីនឲ្យត្រូវស្ពេចរបស់វាអ្នកខ្លះគាត់ដាក់ទៅប្រេងអត់ត្រូវស្ពេចបាទណាដល់អញ្ចឹងបងប្អូនត្រូវប្រយ័ត្នប្រយែងតិចយើងប្រើឡានប្រព័ន្ធគ្រឿងលិចស៊ីមួយខ្ញុំហ៊ាននិយាយថាគឺធន់ណាបើបងប្អូនយើងគាត់ស្គាល់ប្រទេសជប៉ុនណាគឺដើមកំណើតផលិតលិចស៊ីហ្នឹងគឺម្ចាស់ផលិតផលហ្នឹងហើយបាទម្ចាស់រោងចក្រលិចស៊ី Toyota ហ្នឹងគឺជប៉ុនហ្នឹងហើយអញ្ចឹងរបស់ប្រទេសនេះគឺផលិតមកវាធន់មែនទែនសម្រាប់ប្រទេសអាស៊ីដូចគ្នាយើងហ្នឹងបាទអញ្ចឹងបងប្អូនអាចប្រើប្រាស់បានដោយមានទំនុកចិត្តហើយគ្រឿងអីក៏ច្រើនដែរអត់ខ្វះទេ AH 300នេះក៏ច្រើន330ក៏ច្រើន Approve ក៏ច្រើននិយាយទៅប្រភេទ4សេរីនេះគឺស្រុកខ្មែរយើងគឺកំពុងតែពេញនិយមប្រើខ្លាំងមែនទែនហើយគ្រឿងបន្លាស់ក៏អត់មានខ្វះដែរខូចគឺសឹងតែថាទេមកក្រើងគេដឹងគេយកមកឲ្យដល់ឃ្លាំងតែម្ដងបាទបើសិនជាខូចអញ្ចឹងមកខ្ញុំនិយាយហិនតនីជូនបងប្អូនគ្រប់បែបយ៉ាងបើសិនជាយកទៅប្រើប្រាស់មានបញ្ហា
โอเคเอไอใบหอยนี่คือโซนปีปองมวยบ่าปอซอกับไม้ขนมเรื่องเธอสนมดำไหลปีเมินปีป้อนขึงขนมทำไมเหม็นแต่ละนี่ก้อนโอนไอมาเมื่อบ้านนะบ่าไอมาเมื่อบ้านขึงขนมปอเรื่องจังโกดฟอร์มิกาเชอร์สระสะอาดเหม็นแต่มาบ่าจะโบยปองบุญนะเบสออปชั่นนี่บ่าบ่าจะโบยปองบุญนะคลาดบ่าจะโบยได้บ้างโอนบ่าให้ปูกรรมอย่างนี้เด้บุญในห้าประหารดำไหลประมาณน้องกำลังแต่จังดังหกเชียงนะบ่าหกปีหกใบหกบุญโดยยังแบบจังตามออปชันแลนตามขึงขนมแลนบ่าขึงขนมก็เข้าคณีตะไลหัวปอนนั่นนะบอมปอนโดยแท้แข็งแขวซ้อแต่บทขนมนี้ตือจะหยิบปอแบบแพ้หรือแบบปอเข้ามาดำไหลเข้าคณีมาปอนเชียงตะลาสำเนียบปูเอ็ดใบหอยดีกว่าใบหอยสามไม่ด้วยคณีใบหอยสามเข้าจังปีปอนเนาะบ่าจังแลนแข็งแขวปอด้วยคณีแต่ขึงขนมปอเข้าคณีคือตะไลเข้าคณีด้วยคณีบ่าแม่นท่าเออเอาแต่ซ้อแขวดังนั้นเถิดโดยคณีต้องออกดำไหลแม่นี่บอมปอนมือตามออปชันแลนมือตามขึงขนมแลนบ่าร้านคลาบีอัดมีนออปชันอัดมีนไอต่างอ๋อแต่ปอมีทางแขวโดยคณีดำไหลก็วิเคราะห์คณีได้บอมปอนถอยยลกับไหลนั่งติดนะบ่าเนี่ยคลาก็อดยลกับกระถางเอาอย่าปอซ้อมีตะไหลโดยคณีต่างอ๋อให้เมกบอกเกลือทูจีงบ่ายังจะมือสไปจะออปชันร้านวิเคราะห์ของคณีต่างอ๋ออัดโดยคณีเต้นะบอมปอนบ่าไงได้ยังเนยซาแต่บุญเครื่องได้บอมปอนบ่าจังจุยเสียติพ้องประมาณลุดันเก่งไอ้บอมปอนบ่าโอเคนี่คือ3305บ่าแปะกระดาษโฟลดำไหล 36,500 ปีมนต์แล้วยังบ่จ้อตะไหล 1,000 ดอลลาร์สําหรับเนี่ยมือวิดีโอมื้อนี้ให้ยกมาบ่าให้ยังខ្ញុំគឺយើងចោះ 1,000 ដុល្លារសោះមក35កន្លះបាទបងប្អូន35កន្លះទេពាក់កណ្ដាលហ្វូ05ណាបាទបងប្អូនជួយแชร์ទីផងបាទជួយแชร์ខ្ញុំទីផងដើម្បី friend បានឃើញតតគ្នាបាទហើយយើងមាន3507ទៀត full option ប៉ង1ណាបាទប៉ង1ទៀតទៅសំណុំសុកខ្មែរតែម្ដងបាទហេឡូ brother ចាន់សវណ្ណាបាទហេឡូសួស្ដីបងជួយ share ខ្ញុំផងបងណាបាទជួយ share ទីផងដើម្បី friend បានឃើញតតគ្នាបាទអ្នកដែលមានចំណាប់អារម្មណ៍ព្រុសណាព្រុស08ឆ្នាំខ្ពស់អត់សូវសម្បូរទេលក់តម្លៃពិសេសជូនបងប្អូនចោះទៀតណាបាទតម្លៃ 17,500 ចរចាទៀតបងប្អូនអ្នកមានចំណាប់អារម្មណ៍អាចមកមើលបានបាទ08 full option ណាបាទក្នុងលឿងទៀតបាទត្រូវសំណុំមែនតែននិយាយទៅហើយស្អាតនៅថ្មីមែនតែនបាទនៅថ្មីមានធានាជូនម៉ាស៊ីនប្រអប់លេខប្រព័ន្ធភ្លើងឡានអត់កាត់តឡានអត់ដូរពណ៌ឡានអត់ពុនសេះហោះឡានអត់ពុនពាក់កដាលបាទមកគ្រប់ទាំងអស់និយាយទៅណាបាទធានាជូនគ្រប់យ៉ាងនេះគឺ08 full option លេងកាបូនលេងអីគ្រឿងក្នុងហ្វមីកាគឺថ្មីមែនតើអាចមកមើលបានណាបងប្អូនពង8សុវត្ថិភាពបាទពងសុវត្ថិភាពចំនួន8គ្រាប់បាទហើយ lender មានអត់បងពងនៅជាងណាបងបាទពងនៅជាងរៀបចំបាញ់កាងបីបាញ់អីតិចតួចបាទមានចំណាប់អារម្មណ៍អាចមកមើលបានបាទឬក៏ចាំពេលយកមកដាក់ឃ្លាំងលក់ក៏បានដែរបាទនេះ smart key ដៃទ្វារបាទ smart key ដៃទ្វារ3បាទ08 full option ជាគៀងឡាស៊ែរគុជទៀតបាទគុជប្រភេទផោចបាទស្អាតស្អាតមែនតើអញ្ចឹងបងប្អូនអាចមកមើលបានណាតម្លៃ 17,500 បាទចរចាជូនទៀតបាទចរចាជូនទៀតហើយមានធានាជូនទៀតណាបាទមានធានាម៉ាស៊ីនបោបលេខប្រព័ន្ធភ្លើង ABS អាគុយមកកំភ្លៃបើសិនជាបងប្អូនមានចំណាប់អារម្មណ៍មកមើលមកបាទអូខេនេះគឺ3507 full option ពណ៌សក្នុងលឿងប៉ង1ទៀតបាទ07អូខេខ្ញុំបើកម៉ាស៊ីនហើយបាទផ្លិចបើកឲ្យបងប្អូនមើលម៉ាស៊ីនវា 3.5 ស្មើម៉ាស៊ីន3510បាទ3510តម្លៃ48,000បាទចរចាបានណាចរចាបានទៀតបាទអត់ស្អីសបោទេ07 full ពេញចេះខ្ញុំឲ្យដើររហូតមកពេញដឹងមានបាន5គ្រឿងអត់ហ្នឹងបាទនេះគឺ V6 របស់វាបងបាទនេះគឺម៉ាស៊ីនដូច3510អញ្ចឹងគឺខុសពី330បងប្អូនបាទនេះគឺម៉ាស៊ីន350ម៉ាស៊ីន 3.5 ធំជាងម៉ាស៊ីន330បងបាទព្រោះ010ជីកទៅនឹងជាង045អត់
nâng chiêng bằng xôn đọc nâng chiêng bà xua phở chiêng cầm hội ạ sơ miên chiêng bà thôn chiêng ná bà đi nhầm bao ở là xin bây giờ sang nói mơ tiết bà được khó khăn ý á tình khăn ông ấy bà ok nhưng mơ mà xin bây giờ sang bây giờ hát cái khó khăn ý bà bây giờ hát mới mất hôm chiêng bà mà xin miên đi cứ mà xin bây giờ sáng bà bay cho bay vậy đó về và muối bay cho bay bà ní về và muối bay cho bay bà đào p mà xin bay ở hà vĩnh cứ thôm chiên làm đó bà tại thôm chiên ní cứ cầm lắng khang chiến xí sang tạch chiên á bong đời xa view bà con lưng thay mây thằng o đôi bay ở hà sơn đọc chân bà chân bay ở xám cứ dương chi bán sru hơi là mồm đào bay ở hà tiết đà vì dạng mạch tới bà chín năm có viêm tại on những chín năm kia với bong bong thời trăm lại nâng bộ chạy của chia cứ kê update rồi chín năm căn đã chăn nam cua căn đã xì sang tách căn đã cầm lắng khăng này cứ chỉ cho tơ xa lưng ca bắc cột bắc chèn thì xa bò lan rộp lan âm rịch lan chập pon mà cứ kê thơ mấy ao được chăn nam cua cầm lắng căn đã khăng xì sang căn đã tách sầm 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 chay căn đã chờ thơ mấy cứ con dầu bay cái thơ hình trăng là bài đẹp nhiều cái châu chất kê lụ đạch mà đây trong phải hấp dẫn bây giờ ha này bà bóng ôi miên chân nào ai mà mơ ban nè bà đầm lại buôn mơn bầm bảy roi cho cha chun tiệt bà full ping pong mùi nè full ping nó đôi nhom đẹp chân đi về đi pi crop bà đi về đi pi crop à full khác full tờ đi về đi môi tế bà ở ban đi về đi pi crop tế bà ok nó cứ mà xin bay rồi sam bà bay rồi sam mà xin bay chạy bay bà son pram đầm lại bẹ cả đà full nó cứ đầm lại bay mơn promotion bay mơn pram pon pram rồi bong on bà promotion bị sai chun bong on trong mười pon đà lá hay ai bây rồi ní cứ chín năm sơn pí bong môi bà đầm lại tì mơn tì pon bà chơi xe nhom phò mong ôn nằm bay friend man khinh to lụ đại nhân kê nằm ai mong ôn nha bà ngặt mình tên bà ok chương biên chẳng hỏi lấy ai xui nhom ban tam không comment ní chat ní bà được gọi call mập to là mà đón của ban đây bà ní cứ mà xin bay rồi xem nè mà xin việc bay cho bay bong bong bạn thầm ấy miên thần nia chun tiết nè bà miên thần nia chun nói bong bong tinh đô miên thần nia mẹ tinh đô an thần nia thế bạn mà xin bóp lấy bà bong plơn à bè e hạt côi ấy mà còn play nè bong bong bà ở con brother bà ở con đi kia chương bom ôn nè miền trung nam rom ai mà rồi bà na bún kêu là con stock bà ok chương ngày nay ở miền lai thầm phần năng thế bà bom cầm ra chương chương một rồi ha sắp bảy sáu ba phèm cái ở miền khục khỏi na bom miền hồng ly bà cái mẹ chương bảy sáu dương miền lụa phong đái bà cái mẹ chương pro cái mẹ chương bảy rồi hay lên đây dương miền lụa tiếng bà này cái mẹ chương mọi người thì bà ok ni cái mẹ chướng dương bạn đã bẩm bẹ chun lan đối chỉ sạch ấy nè đây mà tinh lan cái đại dương cứ free chun chỉ sạch bà miền phèm cái bông phèm cái cút khỏi ăn miền ấy nè bông bà ok bà đi cứ đã mắc pin sa từ mà đón ăn miền sa cái lại anh thế cứ pi chun vip bà spike lo tiệt bà ok dương chui xe phong thằng ốc nè bà chăng là mình lại thầm bản năng tế bà hai chun po bụng mai bong ôn tạo khăn nia bà có đời sự phẹm con thông của sao xì miệng ban tạo khăn nia miền lôi mặt tình là nè cả lãnh vai mời hông bởi khá cho phong bà con chúc nia lực rao tiết chỉ miệng liếc bụng mai bong ôn bà